ជំរាបសួរអ៊ំពុំមីងលោកយាយលោកតាអស់គ្នាថ្ងៃនេះមានបេសកកម្មមួយយកគ្នាទៅកាប់កូនផ្អាវនៅថ្ងៃបុណ្យជុំបិណ្ឌដើម្បីដាក់កាន់បិណ្ឌវេនអញ្ចឹងបងប្អូនអស់គ្នានេះទៅសើទៅកំឡាំងបងប្អូនគាត់ទៅជួយកាប់កូនផ្អាវនៅក្នុងព្រៃយើងឆ្ងាយដែរបងប្អូនអស់គ្នាយើងទៅមុននឹងចេញដំណើរយើងត្រូវរៀបចំឲ្យយឺអានេះគេហៅថាគូយន្តបងប្អូនបងប្អូនខ្លះស្គាល់គូយន្តនេះស្គាល់ថាតលេថងអញ្ចឹងមុននឹងចេញដំណើរយើងត្រូវរៀបចំមើលខ្ចៅខ្ចងដោះនេះដោះនោះអញ្ចឹងបងប្អូននិយាយទៅមានជាងជំនាញអីទេគាត់ថាជាងនេះគឺជាងឆ្កឹះឆ្កៀលអញ្ចឹងនេះយើងបានមកជុំគ្នាអស់ហើយយើងនឹងរៀបចំទៅស្អីជាទៅសិតតែកំឡាំងខ្លាំងខ្លាំងហ្មងអត់មាននារីអីទៅដាំបាយដាំទឹកឲ្យបងប្អូនយើងយើងបច្ចេះវាឲ្យខ្លាំងខ្លាំងដើម្បីយើងចេញដំណើរទៅមុខទៀតព្រោះនិយាយទៅសិតតែកំឡាំងបានទៅកាប់កើតកុំផ្អើនឹងហើយនិយាយថាផ្លូវធ្វើដំណើរវិញក៏វាមិនស្រួលមែនទេនិយាយទៅវាទឹកលិចផ្លូវហ្មងអានេះវាមិនលិចក្នុងព្រៃបងប្អូនលិចនៅតាមខ្មោលយើងហ្នឹងអាភូមិនៅខាងណានេះតមិញតមិញតពាំងព្រៃបងប្អូនអរគ្នានិយាយទៅលិចកាត់ខ្មោលហ្មងនៅរដូវបុណ្យភ្ជុំអញ្ចឹងបងប្អូនអរគ្នានិយាយទៅបងប្អូនឲ្យជីកតោមកដែលលិចផុកលិចផ្លឹកឲ្យស្រួលដួលបាសជើងចងាងទៀតនិយាយទៅវាមិនលិចរហូតបងប្អូនណាវាលិចតែរដូវភ្លៀងខ្លាំងអីចឹងដូចខែបុណ្យទានភ្ជុំអញ្ចឹងនៅរដូវវស្សាភ្លៀងវាតែងតែលិចបងប្អូននៅសាតែថ្នល់យើងវាទៀបហើយគេជួសជុលរហូតដែរបងប្អូនគាត់ថាទឹកវាខ្លាំងទៅវានៅតែលិចចឹងបងប្អូនអរគ្នានិយាយទៅមុនតែយើងទៅដល់កន្លែងគោដៅយើងកាប់គងផ្អើហ្នឹងយើងត្រូវឆ្លងឧបសគ្គច្រើនដំណាក់កាលបងប្អូនអរគ្នាមើលតែពួកបងនិយាយទៅអលាក់ណាបងប្អូនអង្គុយនេះមិនស្រួលណាខ្លះងោបរាខ្លះបានដេកបានពួនខ្លះថាម៉ោង3ហ្មងអង្គុយចាំតកាប់កូនប៉ាឯសាយើងធ្វើបិណ្ឌមកបិណ្ឌហ្នឹងគេរៀបចំតាមលក្ខណៈរបស់គេយើងបងប្អូននិយាយទៅគេហៅតាមបិណ្ឌណានិយាយទៅបិណ្ឌថ្ងៃ3ថ្ងៃ9វីដេអូនេះខ្ញុំថតយូរបងប្អូនតែគាត់ថារវល់អត់បានធ្វើបងប្អូនអរគ្នានេះគឺសកម្មភាពយើតាមផ្លូវខ្លះខ្លាញ់យើងថតលេងលៀនហ្នឹងណាដើម្បីទុកជាអនុស្សាវរីយ៍លើយើងមកដល់ពាក់កណ្ដាលផ្លូវបងប្អូនអរគ្នាហើយមកគេទឹកលិចទៀតបងប្អូនលិចខ្នល់ហ្មងអានេះចូលមកពាក់កណ្ដាលព្រៃបងប្អូនទៅផ្លូវខាងជីស្មៃបងប្អូនលិចអស់លេងហ្មងលិចខ្នល់លិចអីហើយមានឡាននៅខាងមុខនោះមួយគាត់ឆ្លងមិនរួចណាបងប្អូនលិចគាត់ខ្លាចលិចព្រោះតែអាគោយន្តនេះអត់មានខ្លាចទឹកបងប្អូនលិចប៉ុណ្ណាក៏វាទៅរួចដែរมันខ្លាចនឹងទឹកហ្មងធន់ណាធន់នឹងទឹកបើកាត់ទឹកឡើងវឡាននោះមានហ៊ានទៅណាបងប្អូននៅឈប់ងក់អញ្ចឹងណាឡានបានតែផ្លូវស្រួលស្រួលទេបន្ទាប់ពីយើងឆ្លងកាត់អាផ្លូវបាបហើយបងប្អូនអាផ្លូវស្រួលយើងបានដល់កន្លែងហូបបាយមកបន្ទាប់ពីយើងធ្វើដំណើរអស់រយៈពេលជាច្រើនម៉ោងលើបានមកដល់កន្លែងយើងកោដៅកាប់កូនផ្អើហើយប៉ុន្តែមុននឹងយើងកាប់យើងត្រូវហូបបាយឆ្អែតសិនបងប្អូនដើម្បីយើងមានកម្លាំងដើម្បីចុះទៅរកនៅក្នុងព្រៃបកូនផ្អើក៏វាមិនស្រួលកាប់មកណាបងប្អូនអរគ្នាវានៅក្នុងព្រៃតាំងកពតយើងត្រូវវែកកាប់ហើយយើងយកកបិតកាច់មកកាប់មិនបានណាបងប្អូនអរគ្នាតោះតែកបិតកងុកអាគេហៅកបិតវិញវែងមកវិញវែងហ្នឹងស្រួលកាប់វាអត់មុតប្លាពួកកូនផ្អើវាប្លាដើមបងប្អូនវាមិនពោះម៉ានេះបងប្អូនដូចឃើញអញ្ចឹងនេះកពុះហ្នឹងយើងកាត់អាល់ម៉ូមយកអាគោមធំធំហ្នឹងបងប្អូនហើយនិយាយទៅកូនផ្អើនេះដើមវាបើវាចាស់វិញក្លឹមវាអាចយើងធ្វើដងកបិតដងបថៅដងចោបដងអីបានបងប្អូននេះពួកគាត់នឹងកំពុងទៅជ្រះកាប់នៅក្នុងកពោតព្រៃបងប្អូននេះនិយាយទៅយើងកាប់វាមកតាមមួយផ្លែតែបានបងប្អូនដល់វាសបោដែរមកគុំវាច្រើនហ្នឹងណាមើលគាត់កាប់នេះកាប់គ្រោកខ្លីៗបងកូនផ្អើយើងយកទៅស្លអញ្ចឹងបងអរគ្នានៅថ្ងៃបិណ្ឌជុំបិណ្ឌនិយាយទៅបានបុណ្យច្រើនៗណាដោយសារតែយើងខ្វះខាតលុយអញ្ចឹងយើងមានតែមកជំនួយអារបស់ព្រះយើងយកទៅស្លបងប្អូនបើគេអ្នកកាន់បិណ្ឌផ្សេងៗគេមានលុយមានលទ្ធភាព
លុយច្រើនច្រើនហ្នឹងគេពិបាកមកកាប់ចឹងចឹងទេគេទិញផ្សារហ្មងហើយយើងខ្វះខាតយើងត្រូវមានណាយើងមកប្រើកម្លាំងមកកាប់នៅក្នុងព្រៃយើងចំណេញលុយខ្លះដែរបងប្អូនយើងទុកលុយកសាចឹងណាឥឡូវបានយើងប្រមូលបានបានបេយើងយកមកកាប់នៅកន្លែងគូយុនចឹងបងយើងកាប់ហើយយើងជាប់បេចឹងគេកាប់4យក4បេបងប្អូនអរគ្នាយើងមេធំនេះអ៊ំខ្ញុំនិយាយនេះក៏អ្នកខ្លះគាត់កំពុងតែមកមានញឹកអ្នកខ្លះក៏កំពុងកាត់អ្នកខ្លះកំពុងជ្រក់អ្នកខ្លះកំពុងហែកបេអ្នកខ្លះក៏អង្គុយនិយាយលេងអ្នកខ្លះកំពុងតែដកមេផឹកទឹកអីចឹងបងប្អូនអរគ្នាមេធំម្ចាស់នេះតកង់តលេថងបងប្អូនអរគ្នានេះនេះសិតតែអ្នកកាប់និយាយទៅសិតកំឡាំងមើលទៅមុខមេដឹងបងប្អូនអរគ្នានិយាយទៅគេសិតជំនាញរឿងកាប់កូនផ្អើមកដូចខ្ញុំអីគ្មានទេបងប្អូនឯងបានតលីគេទេគាត់ទៅលីទេគាត់ថាកាប់អំបានឯងបានមិនគួងគេដែរគាត់ណាយើងសិតជំនាញយើងដើរលីទៅបងប្អូនអស់គ្នាហ្នឹងម៉ានបេនេះ3 4បេបងប្អូនចិត្តគ្រប់ហ្នឹងរឿងកាប់ផែជាប្រហែលម៉ោងដែរហ្នឹងហើយលើទៅចិត្តដល់ម៉ោងចេញទៅវិញបងប្អូនអស់គ្នាឥឡូវបងយើងសម្រាកខ្លះដកមីដកកាយផឹកទឹកផឹកអីងូតទឹកអីទៅជាក់ខ្លួនអញ្ចឹងណាដើម្បីយើងរៀបចំចេញទៅវិញបងប្អូនអស់គ្នាដោយសារតើយើងចូលល្ងាចអញ្ចឹងយើងលើថ្ងៃរៀងត្រង់ដែរហើយយើងកំពុងរៀបចំញាប់ដៃញាប់ជើងដើម្បីបានត្រឡប់ទៅផ្ទះវិញដើម្បីយកទៅប្រញាប់បោកហើយនឹងចិត្តបងប្អូនអស់គ្នាអាកូនផ្អើនេះយកទៅញោមក៏បានខ្លោកោក៏បានប៉ុន្តែកាយបិននេះគឺយកទៅញោមឯងបងប្អូនអស់គ្នានេះទៅគាត់នេះសិតតែច្បាស់រឿងជំនាញព្រៃបងប្អូនថាយើងពួកខ្ញុំឯងមកមិនសូវស្គាល់រឿងកន្លែងយើងស្គាល់ព្រៃតែយើងថាយើងមិនស្គាល់កន្លែងគោដៅយើងកាប់យើងមិនតែឃើញតែស្គាល់អញ្ចឹងអញ្ចឹងគឺមានបងបងពូពូគាត់ដឹងកន្លែងកាប់អញ្ចឹងគាត់ណែនាំយើងមកយើងគ្រាន់តែជួយជំនួយរឿងកបិតរឿងបឋមបងប្អូនអស់គ្នាមកតាមពួកគាត់មកមកកាប់ឬក៏អ្នកណានេះក៏បញ្ជូនទៅអញ្ចឹងណាបងប្អូនអស់គ្នាទៅសកម្មភាពនិយាយទៅបាត់បុលច្រើនឆាហ្នឹងបងប្អូនអើយតែនេះរឹបតបាយរហូតវិញវីដេអូនេះវារៀងវែងតិចដែរបងប្អូនអើយសារតែយើងថតពីសកម្មភាពពួកគាត់ឲ្យបានច្រើនច្រើនអញ្ចឹងណាកុំផ្អើយីទៅវាច្រើនមែនតែនបងប្អូនប៉ុន្តែសារយើងកាប់យកទៅ4បេយើងຕົកខ្លះនៅមុខទៀតបងប្អូននៅថ្ងៃយើងធ្វើកឋិនក៏លោយើងធ្វើការកុំផ្អើយើងដឹងកន្លែងសាច់ឯងយើងមកកាប់ទៀតអញ្ចឹងបងប្អូនអញ្ចឹងយើងមកកាប់តែប៉ុណ្ណឹងសិនទៅលើក្រោយយើងធ្វើការអីយើងមកកាប់បន្ថែមទៀតឥឡូវយើងក៏បានរៀបចំរួចរាល់ហើយបងយើងជក់បេជក់អីអញ្ចឹងទៅយើងកំពុងតែរៀបចំទៅវិញបងប្អូនអរគ្នានេះគឺសិតតែកំឡាំងហ្មងបងប្អូនដែលត្រូវការចង់បានកូនផ្អាវល្អល្អអីបងប្អូនអាចតាក់ទោមកពួកគាត់អាចនាំចូលព្រៃទៅកាប់បានបងប្អូនអរគ្នាពួកអីពួកគាត់ជំនាញរឿងកាប់កូនផ្អាវឬក៏ចូលព្រៃគាត់ដឹងច្បាស់ហ្មងគ្មានខ្លាចរឿងវែងព្រៃធំប៉ុណ្ណាគាត់ចូលបានហ្មងជំនាញខាងរុករកព្រៃឥឡូវយើងក៏បានចេញទៅវិញបងប្អូនអរគ្នាដោយសារតែយើងបានកាប់រួចរាល់អស់ហើយចេញទៅផ្ទះវិញហើយវីដេអូខ្ញុំក៏ចិត្តចប់ដែរបងប្អូនអើយនិយាយទៅមានតែប៉ុណ្ណឹងអត់មានអីនិយាយទៀតទេជម្រាបលាបាយបាយសំណាងល្អតាមផ្លូវបាត់បុនឈឿនឈឿន